អគ្គនាយកចងកូនប្រុសខ្ញុំចូលមហាវិទ្យាល័យហើយត្រូវការលុយទាំងនេះបងថ្លៃសិក្សាខ្ញុំសូមវល់លោកបើកប្រាក់ខែខ្ញុំបានទេ ចៅស៊ឺគ្រប់យើងក្នុងមួយឆ្នាំបងពុនរាប់សិបលាននៅខ្វះប្រាក់ខែឯង5000យន់ឯងកាន់ស្លាកសំអុយនេះមកទីនេះធ្វើបាតកម្មប៉ះពាល់កេរ្តិ៍ឈ្មោះក្រុមហ៊ុនយើងរឿងនេះដោះស្រាយយ៉ាងម៉េច អគ្គនាយកចៅកុំខឹងអី អូសម្លាញ់ម្នាក់នេះខ្វក់ភ្នែកធ្វើបងខឹងខ្លាំងណាស់ អគ្គនាយកចៅខ្ញុំពិតជាត្រូវការលុយនេះជាបន្ទាន់ដើម្បីបងថ្លៃសាលាកូនមែនខ្ញុំត្រូវលើកទឹកចិត្តកូនខ្ញុំគេខំប្រឹងប្រែងខ្លាំងណាស់ឲ្យតែលោកព្រមឲ្យប្រាក់ខែនឹងមកខ្ញុំលោកឲ្យខ្ញុំធ្វើអីក៏បានដែរ ឯងត្រូវការលុយឯណែខ្ញុំឲ្យឯង10000 អរគុណអគ្គនាយកចៅអរគុណអគ្គនាយកចៅលោកពិតជាមនុស្សល្អណាស់ ហឹមឯងលោកចុះទៅយកលុយនោះទៅ ប៉ាខ្ញុំឡើងទៅយកប្រាក់ខែមិនមែនមានរឿងអីទេដឹង អគ្គនាយកចៅខ្ញុំសុកចិត្តដើរចណ្ដាលជើងយកលុយថ្លៃពលកម្មដែលគួរទៅបាននោះខ្ញុំមិនចង់បាន10000ទេគ្រាន់តែចង់បាន5000ប្រាក់ខែរបស់ខ្ញុំមកវិញប៉ុណ្ណោះ ឯងអាចចូលតាមកម្មចណ្ដាលបានតែយើងធានាថាកូនរបស់ឯងប្រកាសជាមិនអាចចូលរៀនមហាវិទ្យាល័យបាន លោកចង់មកខំខ្ញុំមែនទេ ហេត្រូវហើយឯងបង្ខំទារប្រាក់ពីយើងទាំងមិនសប្បាយចិត្តយើងប្រកាសជាបង្ខំឯងវិញហើយតែយុត្តិធម៌ទេ លោកពូលត់ចុះពីជាន់ទី3គ្មានមនុស្សធម៌ពេកហើយ បើខ្ញុំលោតចុះពីលើនេះទៅលោកពិតជាដោះលែងកូនប្រុសខ្ញុំ កុ វិញ ំសាំញ៉ាំបើចង់លូតលូតទៅបើមិនចង់លូតទេកូនឯងមិនអាចរៀនមហាវិទ្យាល័យបាន ស ឡើយ ង្ឃឹមថាលោកធ្វើតាមសម្ដីទៅចុះ ហ៎ពិតជាលូតមែនទេ ប៉ា ជឿឈៀងថ្លៃសិក្សារបស់ឯងប៉ារកឲ្យឯងបានហើយឯងត្រូវតែរៀននៅមហាវិទ្យាល័យឲ្យបានល្អ ប៉ាខ្ញុំមិនខំប្រឹងប្រែងរៀនឲ្យអ្នកដែលធ្វើបាបប៉ាសងតម្លៃទាំងនេះមកវិញ 8ឆ្នាំក្រោយមក លីជឿឆាល្អិតនេះពិតជាមានកំណត់ហើយបានធ្វើជាកូនប្រសាររបស់ចៅស៊ឺគ្រប់ រឿងនេះពិបាកដល់លោកលីហើយកាលនោះដើម្បីបង់ថ្លៃសាលាឲ្យជឿឆាំងទៅសុំលុយពីតកែចៅប្រហែលឆ្នាំបន្នេះលោកលីរត់ចុះរត់ឡើងប្តឹងតកែចៅតែជឿឆាំងបញ្ចប់ការសិក្សាមិនបោះផ្ទះមិននិយាយស្ដីថែមទាំងធ្វើកូនប្រសាររបស់សត្រូវទៀតបើសិនជាលោកលីដឹងប្រកាសជាដួលស្លាប់ជាមិនខាន លោកចៅលោកលីវពួកលោកក៏បោដែរអត់តោះពួកយើងទៅអេពួកលោកក៏បោទៅថ្ងៃនេះកូនប្រុសខ្ញុំរៀបការនៅផឹកស្រាមង្គលការសិនទៅអាល្អិតម្នាក់នេះរៀបការហើយក៏ភ្លេចប្រាប់ឪពុករបស់គេដែរប្រហែលពេកហើយជឿឆាង អេអ្នកសំទៀនមកពីណាហ្នឹងមិនឃើញអ្នកធំអចលនៈទ្របចៅស៊ឺគ្រប់រៀបមង្គលការឲ្យកូនប្រសារទេ អចលនៈទ្របចៅស៊ឺគ្រប់ចៅមីងនឹងខ្ញុំមានគំនុំឈាមជឿឆាងមិនអាចធ្វើកូនប្រសារគេបានទេសូមទោសលោកប្អូនកូនកំឡោះម្នាក់នេះគឺជាកូនប្រុសរបស់ខ្ញុំខ្ញុំមកចូលរួមមង្គលការ លោកថាអគ្គនាយកលីងជាកូនប្រុសរបស់លោកហ៎និយាយផ្ដេសផ្ដាស់មែនអ្នកណាមិនដឹងថាអគ្គនាយកលីងជាមនុស្សមានមុខមាត់ លីងជឿឆាងពិតជាកូនប្រុសខ្ញុំមែនណាខ្ញុំជឿឆាងជឿឆាង ប៉ា លោកអគ្គនាយកអ្នកសំទៀននេះថាគាត់ជាប៉ារបស់លោក ទោះខ្ញុំដោះស្រាយ ប៉ាប៉ាមកធ្វើអី កូនប្រុសឯងរៀបការប៉ាមិននឹងមិនអាចចូលរួមមង្គលការឯងបានទៅ ប៉ាអ្នកដែលមកនៅថ្ងៃនេះគឺសុទ្ធតែជាអ្នកមានមុខមាត់ប៉ាគឺជាអ្នកស្រុកស្រែជើងក៏ពិការមកទីនេះធ្វើឲ្យខ្ញុំនឹងខ្មាស់គេណាស់ណា ជឿឆាងឯងរៀបការហើយក្នុងផ្ទះត្រូវតែមានចាស់ទុំចេញមុខដើម្បីមកជួបខាងសាច់ថ្លៃហើយម្យ៉ាងទៀតប៉ាមិនបានលួចប្លន់លុយកាក់ណានានោះទេណាមានអ្វីត្រូវខ្មាស់គេណែមើលចុះ គឺប៉ាបានត្រៀមកណាត់ក្រហមសម្រាប់កូនប្រសាររបស់ប៉ា អាយ៉ាបានហើយបានហើយមួយមួយគឺជាលនាងធំនៅក្នុងគ្រួសារចៅខ្វះលុយបន្តិចបន្តួចប៉ុណ្ណឹងហ៎ប៉ាទៅវិញទៅល្អជាង លេងជឿឆាំងបងធ្វើស្អីហ្នឹងភ្ញៀវសំខាន់មកដល់ហើយប៉ាឲ្យបងទៅស្វាគមន៍គាត់ មួយមួយ គាត់ជាអ្នកណាមើលមកដូចជាអ្នកក្រ នេះគឺជាកូនប្រសាមែនទេអរនេះជាជាតិមាសរបស់ម្ដាយជឺឆាំងទុកជូនប្រពន្ធរបស់ជឺឆាំងណាគាត់គឺជាអ្នកចិត្តខាំបងប្រុសនៅស្រុកស្រែពូឆាងសានដឹងថាថ្ងៃនេះបងរៀបការទៅមកអបអរជឺឆាំងឯងនិយាយស្អីយើងគឺជាប៉ារបស់ឯងណាណាទឹកចិត្តពូខ្ញុំទទួលទុកហើយណាពូវួយស្អីក៏មិនខ្វះដែរពូទៅវិញសិនទៅ ចិញ្ចៀនជូនប៉នេះយកទៅឲ្យអ្នកផ្សេងពាក់ទៅខ្ញុំមើលទៅនេះចង់មកផឹកស៊ីតទេទេដឹងអ្នកស្រែចេះចិត្តកេងប្រវ័ញ្ចមែនជាឆាំងបងខ្លាចជាអ្នកទីក្រុងហើយសាច់ញាតិស្រុកស្រែក៏ខ្វក់ស្អុយបាប់នេះយកល្អកាត់ផ្ដាច់ទៅ អូនសម្លាញ់មិនអីទេចាំបងដេញគាត់ទៅវិញភ្លាម ត្រូវហើយថ្ងៃនេះប៉ារកក្មេងជូតស្បែកជើងនៅមិនទាន់មកមិនអញ្ចឹងអាចតែចាស់ម្នាក់នេះទៅមកទ្វារកម្មវិធីជូតស្បែកជើងឲ្យភ្ញៀវ VIP ទៅ ជូតស្បែកជើងមិនសមទេដឹង ទឹកចិត្តចាស់មិនឲ្យគាត់ធ្វើទៅទេទេឆាប់ទៅដូរកៅអៅហើយទៅជូតស្បែកជើងនៅមាត់ទ្វារ VIP ទៅ ជឺឆាំងប៉ាធ្វើឲ្យខ្មាស់គេណាស់តើមែនទេនឹងសូម្បីតែឪពុកក៏មិនទទួលស្គាល់ ប្រកាសហើយខ្ញុំឲ្យប៉ាទៅតែប៉ាមិនទៅធ្វើឲ្យវួយៗដឹងថាប៉ាជានរណាទៀតប៉ាប៉ាចង់រំខានមង្គលការរបស់ខ្ញុំចោលខ្ញុំនៅទំនេរមួយជីវិតទេ ល្អជឺឆាំងឲ្យកុំខឹងល្អប៉ាជូតស្បែកជើងឯជាកូនប្រុសរបស់ប៉ាឲ្យប៉ាធ្វើអីក៏បានដែរ បានហើយបានហើយបើប៉ាពិតជាចង់ជួយខ្ញុំមែននោះប៉ាឆាប់ទៅដូរកៅអៅហើយជូតស្បែកជើងភ្ញៀវ VIP ទៅនៅមានទៀតកុំប្រាប់ថាជាប៉ារបស់ខ្ញុំឲ្យសោះចប់ពិធីត្រឡប់ទៅផ្ទះវិញទៅកំណើទៀត ជឺឆាំងថ្ងៃមុនឯងប្រាប់ថាឯងខ្វះលុយទិញផ្ទះទើបប៉ាលក់ផ្ទះនៅស្រុកស្រែ បើអញ្ចឹងទៅធ្វើស្រែចិញ្ចឹមគោឲ្យគេទៅគង់តែឯងរកកន្លែងស្នាក់នៅបានទេឈប់រំខានជីវិតខ្ញុំនៅទីក្រុងទៀតទៅ កូនម្នាក់នេះមិនក៏ទៅជាបែបនេះទៅវិញ ប៉ាខ្ញុំនឹងខំប្រឹងរៀនឲ្យអ្នកដែលធ្វើបាបប៉ាសងតម្លៃទាំងអស់នោះមកវិញ ជិជៀនជិជៀនម្ដាយរបស់ជឺឆាំងមិនអាចបាត់បានទេ អគ្គនាយកឋានអ្នកនាងទៅមកផ្ទះវិញប្តីរបស់អ្នកនាងយប់នេះនឹងមកទទួលអ្នកនាងទៅចូលរួមពិធីមង្គលការមួយអភិបាលខេត្តហាឆាំងនិងអិសរាជជនទាំងអស់សុទ្ធតែទៅចូលរួមហើយសៀនមានចិត្តឲ្យប្រាប់គាត់ទៅខ្ញុំចង់យកប៉ាចិញ្ចឹមខ្ញុំទៅចូលរួមជាមួយគ្នាឲ្យគាត់ដឹងថាកូនដែលគាត់ចិញ្ចឹមជាមនុស្សល្អបំផុតនៅក្នុងលោកចា៎ គ្មានរបួសទេមែនទេប៉ាហាប៉ាប៉ាប៉ាមិនក៏ប៉ានៅទីនេះគ្មានរបួសទេ សៀវសៀវអើនេះសៀវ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 កុំប៉ះប៉ាប៉ាក៏ខ្វក់ណាស់ ប៉ាកាលនោះបើកុំតែប៉ាជួយខ្ញុំខ្ញុំស្លាប់យូរហើយមិននឹងអាចគិតថាប៉ាក៏ខ្វក់ទេ ក្មេងអាយ៉ាក្មេងឈាមច្រើនណាស់ប្រកាសជាឡានបុកហើយទ្រាំតិចសិនទៅពូនាំឯងទៅមន្ទីរពេទ្យលោកគ្រូពេទ្យក្មេងនេះយ៉ាងម៉េចហើយ នាងបាត់បង់ឈាមច្រើនត្រូវការបញ្ចូលឈាមជាបន្ទាន់ថ្លៃសង្គ្រោះបន្តប្រហែលជា3000យួនលោកមិនមែនជាសាច់ញាតិរបស់នាងលោកពិតជាចង់ជួយនាងមែនទេ ក្មេងនេះត្រូវបានបោះបង់ចោលនាងនឹងក្លាយជាកូនចិញ្ចឹមរបស់ខ្ញុំខ្វះលុយប្រមាណចាប់ខ្ញុំទៅរកមក ប៉ុន្តែនាងមានឈាមប្រភេទ O ឈាមប្រភេទនេះនៅកន្លែងរបស់យើងអស់ពីស្តុកហើយ ខ្ញុំមានឈាមប្រភេទ O ឲ្យតែអាចជួយក្មេងនេះបានបូមឈាមខ្ញុំប្រមាណក៏បានដែរកូនល្ងងនេះជាវាសនាពួកយើងកាលនោះឯងស្រាប់តែបាត់ខ្លួនតើឯងទៅណាហ៎ កាលនោះឪពុកបង្កើតខ្ញុំរកឃើញខ្ញុំក៏នាំខ្ញុំទៅបរទេសតែមិនមានពេលលាប៉ាពេលនេះខ្ញុំមកវិញហើយខ្ញុំនឹងក្រប៉ាឲ្យបានល្អ និយាយស្អីឲ្យតែឯងមានជីវិតរុងរឿងប៉ាមិនខាត់ឯងទេ ប៉ាប៉ាកុំនិយាយបាបហ្នឹងគ្រប់គ្នាមើលឲ្យច្បាស់ម្នាក់នេះគឺជាឪពុករបស់ថៃសៀខ្ញុំ សូមគោរពលោកម្ចាស់ ម្ចាស់ប៉ាតែផ្ទះជាមួយខ្ញុំទៅ តែតែប៉ា ប៉ាតែយើង ប៉ាត្រូវតែទៅផ្ទះជួបកូនប្រសាប៉ាប៉ាជើងប៉ា ប៉ាធ្លាក់កាលពី8ឆ្នាំមុនធ្វើឲ្យជើងដើរលេងកើត អញនៅផ្ទះត្រៀមរបស់ល្អខ្ញុំចាំព្យាបាលជើងឲ្យប៉ាខ្ញុំចាប៉ានេះគឺប្តីខ្ញុំសិនហៅស៊ីន លោកប៉ាសូមស្វាគមន៍ អើល្អិតនេះសង្ហាណាស់គ្រាន់តែមើលក៏ដឹងថាមានសមត្ថភាពដែរប្រហែលឆ្នាំនេះអរគុណហើយដែលបានមើលថែសៀវស៊ី លោកប៉ាលោកប៉ានិយាយស្អីហ្នឹងមកខ្ញុំគ្រាលោកប៉ាចុះ អេមិនបានទេមិនបានទេហើយសៀនឯងគឺជាមនុស្សសំខាន់ខ្ញុំជាអ្នកស្រុកស្រែឯងបីខ្ញុំមនុស្សស្រុកស្រែបែបនេះគួរខ្មាស់ណាស់គួរខ្មាស់គេណាស់ លោកប៉ានិយាយស្អីហ្នឹងប៉ាជាប៉ារបស់សេសៀក៏ជាប៉ារបស់ខ្ញុំដែរខ្ញុំមិនប្រកាន់ប៉ាក្រផ្ទុយទៅវិញអាចបំពេញកតញ្ញូក៏ជាកិត្តិយសរបស់ពួកខ្ញុំដែរមកលោកប៉ាចាំខ្ញុំបីលោកប៉ា ស្វាគមន៍លោកម្ចាស់មកផ្ទះ រស់នៅក្នុងផ្ទះធំ មានមនុស្សចាំទទួលល្អណាស់សៀវសៀហានសៀវឃើញពួកឯងល្អយ៉ាងនេះប៉ាទុកចិត្តហើយ ប៉ាគឺពួកខ្ញុំបន្តមកទៀតប៉ាតាមពួកខ្ញុំរស់នៅជាមួយគ្នាត្រៀមគ្រប់យ៉ាងរួចអស់ហើយនៅរួចរាល់ហើយនៅកន្លែងទទួលភ្ញៀវប៉ាមានអារម្មណ៍ដឹងទេចាប់បែបនេះចម្លែកមែនមកជិលសៀមិនទាំង18របស់ខ្ញុំនិយាយតាមហេតុផលគួរតែអាចព្យាបាលជើងរបស់ប៉ាបាន សេសៀប្រហែលជាលោកប៉ាមានរបួសយូរពេកធ្វើឲ្យស្ទះសរសៃឈាមពួកយើងត្រូវសិក្សាពីវិធីព្យាបាលថ្មីទៅ ប៉ាអញ្ចឹងប៉ាសម្រាប់សិនទេ ល្អ ដែលធ្លាប់ស្គាល់ឯងនេះគឺឆ្នាំនោះពេលប៉ាជួយខ្ញុំបានយកអាយនេះក្របឲ្យខ្ញុំប្រហែលឆ្នាំនេះឥឡូវភ្ជួរវានៅផ្ទះរហូតគឺដូចជាប៉ានៅក្បែរខ្ញុំនៅជាមួយខ្ញុំអញ្ចឹង សៀវស៊ីមានកំណើតបែបនេះនៅគិតពីមនុស្សស្រុកស្រែខ្ញុំទៀតតែជឿឈាំងមិនបានជាផ្លាស់ប្ដូរអញ្ចឹង ពួកឯងឆុងតែហ៊ូឡុងចេញឲ្យលោកប៉ាខ្ញុំមក ចា លោកប៉ាពិសាឲ្យសម្រាប់ទៅខ្ញុំនឹងសៀសៀពិភាក្សាគ្នារកវិធីព្យាបាលហើយយប់នេះខ្ញុំនាំលោកប៉ាចូលរួមពិធីជប់លៀងដ៏ធំមួយពួកខ្ញុំចង់ប្រកាសឲ្យពិភពលោកដឹងថាលោកប៉ាគឺជាប៉ាដ៏ល្អបំផុតរបស់ខ្ញុំហើយនឹងសៀសៀ ប៉ាដ៏ល្អបំផុតទេសៀវស៊ីជើងប៉ាជាវិញហើយតែបើសិនជាចៅមីងដឹងថាឯងជួយប៉ាគេប្រកាសជាមិនដោះលែងឯងនោះទេប៉ាមិនអាចឲ្យឯងមានគ្រោះថ្នាក់ទេ តាប៉ាទៅណាក្រែឲ្យប៉ាមកជួយស្បែកជើងឲ្យភ្ញៀវឯង អអនេះសុំទោសសុំទោសកូនប្រុសសៀវស៊ី សុំទោសបានកាយទៅឆាំមកវិញភ្លាមវួយវួយខឹងហើយណា អឺល្អល្អ សៀសៀកុំបារម្ភអីណាផែនការលើកនេះប្រកាសជាអាចព្យាបាលរបួសចាស់របស់ប៉ាបាន អ្នកនាងធំលោកម្ចាស់ចាស់ប្រាប់ថាគាត់ចង់ទៅរកកូនប្រុសគាត់ទៅរកជាឆាងនេះរឿងមួយប៉ាមានរឿងអីទៀតដឹងហៅសៀនឲ្យច្បាយក្រុងបិទក្រុងតែមូលភ្លាមចង់ដឹងថាប៉ាទៅរកបងប្រុសជាឆាងថ្ងៃណាអេសើបឡើងវិញប៉ាអូនហេតុអីក៏មានរបួស អឺបងនឹងស៊ើបដោយខ្លួនឯង អគ្គនាយកលីងថ្ងៃនេះលោករៀបការម្នាក់ណាជាឪពុកចិញ្ចឹម អឺដែលខ្ញុំគឺជាឈៀង លោកមិនទៅជួយស្បែកជើងមកទីនេះធ្វើអីទៅអូសុំទោសផងគាត់គឺជាអ្នកជួយស្បែកជើងប៉ារបស់ខ្ញុំគឺគាត់ស្លាប់ច្រើនឆ្នាំហើយ ហាអឺខ្ញុំស្មានខុសហើយលោកតែរវើចាស់អគ្គនាយកលីង ប៉ាតែឈប់ធ្វើអីទៀតមិនក៏មិនទៅជូតស្បែកជើង ជឿឈៀងយ៉ាឲ្យដាស់ប៉ាជាប៉ារបស់ឯងឯងមិននឹងអាចថាយើងស្លាប់ទៅយើងអត់បានធ្វើរឿងមិនអាចជួបគេបាននោះទេ បានហើយខ្ញុំគ្រាន់តែនិយាយថាប៉ាស្លាប់ឬមួយក៏ប៉ាចោលខ្ញុំនេះធ្វើជាអ្នកស្រែមែនទេ អ្នកស្រែតើយ៉ាងម៉េចពឹងលើដៃទាំងពីររលុយមានអីខ្មាស់គេទៅកូនប្រុស បានហើយប៉ាប៉ាផ្គត់ផ្គង់ឲ្យខ្ញុំរៀនសូត្រដើម្បីឲ្យខ្ញុំមានមុខមាត់តាមមែនទេខ្ញុំចិត្តខ្លាចជាកូនប្រសាអ្នកមានហើយប៉ាក៏មកស្មុកស្មាញបានទេហឺយប៉ាឆាប់ទៅជូតស្បែកជើងភ្លាមទៅនេះជាថ្ងៃល្អរបស់ខ្ញុំខ្ញុំត្រូវទទួលភ្ញៀវបន្តទៀតមិនចៅពុកក្មេកខ្ញុំខំមិនខាន ជឿឈៀងឯងខ្លាចឲ្យពុកក្មេកឯងខឹងឯងមិនខ្លាចយើងខឹងទេអីម្នាក់នោះមើលទៅដូចជាចៅមីងមិនអាចទេមិនអាចទេប្រកាសជាខ្ញុំស្វាងភ្នែកហើយការដោះចៅមីងបង្ខំឲ្យខ្ញុំលោតពីលើអគារប្រហែលឆ្នាំនេះខ្ញុំឲ្យជឿឈៀងយកពាក្យបណ្ដឹងទៅបន្តិចទេ អេអ្នកជូតស្បែកជើងធ្វើស្អីហ្នឹងឆាប់ជូតទៅ អូទៅហើយទៅហើយនេះគឺជាថ្ងៃល្អរបស់ជឿឈៀងខ្ញុំជាឪពុករបស់គេចាត់ទុកថាធ្វើរឿងខ្លះដើម្បីគេចុះ ហេអ្នកស្រះឯងនេះភ្លឹកធ្វើស្អីហ្នឹងជូតស្បែកជើងឲ្យស្អាតទៅបើធ្វើឲ្យខូចណាឯងសងរួចដែរទេ បាទបាទល្អល្អ សូមអរគុណអ្នកទាំងអស់គ្នាមកចូលរួមពិធីមង្គលការរបស់ខ្ញុំហើយនឹងវួយវួយមានមនុស្សជាច្រើនណាស់ដែលសួរខ្ញុំថាហេតុអ្វីបានជាអ្នកផ្ទះមិនមកគឺដោយសារតែមានរឿងអាក្រក់នៅថ្ងៃនេះខ្ញុំក៏មិនចង់លាក់បាំងដែរការពិតទៅប៉ារបស់ខ្ញុំគឺជាខ្មោចប្រមឹកញៀនលបែងប្រើហិង្សាការពីខ្ញុំលើក្មេងសម្រាប់ម្ដាយបង្កើតរបស់ខ្ញុំ ជឿឈៀងថាខ្ញុំសម្លាប់ម្ដាយគេ ហៅស៊ីនចាំមកទៅហើយ ស៊ើបដឹងពីរបស់ប៉ាហើយប្រហែលជាមានពាក់ព័ន្ធជាមួយនឹងចាសសឺគ្រប់ ចាសើគ្រប់គោទៅស្លាប់សើបដឹងប៉ានៅណាហើយនៅ ជឿឆាំងបងប្អូនរៀបការនៅស្ថានភាពហាច់ចឹងប៉ាប្រហែលជានៅទីនោះ ថ្ងៃនេះបងជាឆារៀបការល្អខ្លាំងណាស់ពេលនេះខ្ញុំតែលើភ្លាមប្រើឈ្មោះខាងសឺគ្រប់ជូនអំណាចជំនួសប៉ាឲ្យបងប្រុសរៀបការមានមុខមាត់ ជាច្រើនឆ្នាំមកនេះប្រពន្ធខ្ញុំវួយវួយនិងឪពុកក្មេកខ្ញុំធ្វើឲ្យគ្រួសារមួយនេះកក់ក្ដៅពួកគាត់ព្យាបាលឆាកជីវិតរបស់ខ្ញុំធ្វើឲ្យខ្ញុំនេះបានយល់ដឹងសារថ្មីអ្វីហៅថាក្តីស្រឡាញ់ឪពុកដូចភ្នំថ្ងៃនេះមិនត្រឹមតែមង្គលការរបស់ខ្ញុំទេក៏ជាថ្ងៃដែលខ្ញុំអរគុណឪពុកក្មេកខ្ញុំដែរលោកប៉ាលោកប៉ានេះហត់ហើយ ជឿឈៀងគឺខ្ញុំតស៊ូជាមួយនឹងការលំបាកចិញ្ចឹមឲ្យធំមិនក៏ឯងភ្លេចយើងបែបនេះ មកមកនេះកូនភាសាដ៏ល្អរបស់ប៉ាកតញ្ញូមែនមកប៉ាឲ្យអាំងប៉ាដ៏ធំមួយទៅកូន អរគុណហើយលោកប៉ា អេអ្នកជូតស្បែកជើងឯងមើលស្អីហ្នឹងឆាប់ជូតស្បែកជើងទៅនេះមិនមែនជាថ្ងៃមង្គលការកូនប្រុសឯងទេឯងរំភើបស្អីដែរអើចិនអត់បានការឯងលេងខូចហ៎មានរឿងស្អីហ្នឹងអ្នកចិត្តខាងក្រែក្របងម្នាក់នោះប៉ះពាល់ដល់អ្នកមីងហើយ ពូចាំងសានពូធ្វើអីនឹង ក្មួយប្រសាមិនឯងរកអ្នកជូតស្បែកជើងជាអ្នកស្រែអញ្ចឹងគេអំបាញ់មិញខ្ជិះខ្ជាណាស់លួចស្ទាបយើងឆាប់វាយដៃគេបាក់ទៅ យើងអត់មានទេយើងមិនប្រយ័ត្នទៅប៉ះ សុំទោសមីតូចអ្នកជូតស្បែកជើងនេះគឺដៃជើងមិនស្អាតស្អំខ្ញុំនឹងដេញគេភ្លាម ជឿឈៀងយើងស្អីក៏មិនបានធ្វើដែរ បានហើយឆាប់ចេញពីមង្គលការនេះទៅ ជឿឈៀង នេះគឺជាមីងតូចរបស់វួយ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 គេគោរពខ្លាំងណាស់បើប៉ាមិនចង់បំផ្លាញមង្គលការរបស់ខ្ញុំទេឆាប់ទៅទៅ ល្អយើងទៅឲ្យតែឯងរស់នៅមានសុភមង្គលយើងរងទុកបន្តិចក៏មិនអីដែរ តែអីគេហ៊ានធ្វើប្រេះផ្ដាត់ដាក់មីងតូចចង់ចាប់ទាំងបែបហ្នឹងឯងឆាប់លុតជង្គង់សុំទៅមីងតូចខ្ញុំភ្លាម អូនសម្លាញ់ថ្ងៃមង្គលការដូចជាមិនសម មិន ទេដឹង ឲ្យគេលុតជង្គង់មែនទេអញ្ចឹងបានសន្តិសុខវាបំបាក់ជើងគេបន្ទាប់មកដេញគេចេញ កូន ទៅ ប្រុសឯងឆាប់ជួយបកស្រាយប៉ាផងស្អីក៏ប៉ាមិនបានធ្វើដែរប៉ាអត់ដឹងទេ ពូចាំងសានពូឆាប់លុតជង្គង់អោនក្បាលសុំទោសនឹងមីងតូចវួយវួយភ្លាមទៅឲ្យលឿនឡើង ជឿឈៀងឯងឲ្យយើងលុតជង្គង់សុំទោសគេ ពូមិនលុតតែនរណាលុតចំណាស់នេះទៅហើយពូមិននឹងអាចធ្វើរឿងល្ងីល្ងើបែបនេះបានទៅ មែនហើយយើងចំណាស់នេះហើយយើងអាចធ្វើរឿងស្អីបានទៅពួកគេពួកគេទាំងនេះកំពុងជះទឹកកខ្វក់លើយើងពួកគេកំពុងតែប្រមាថយើងជឿឈៀងហេតុអីបានជាឯង បិទមាត់ទៅប៉ាប៉ាអោនក្បាលអោនក្បាលលួងពួកគេឲ្យសប្បាយចិត្តតិចទៅរឿងនេះវាកន្លងផុតទៅហើយណាប៉ា កូនប្រុសយើងត្រូវពួកគេមូលបង្កាច់តែប៉ុណ្ណោះពួកគេកំពុងតែប្រមាថយើងណា ប៉ាកុំធ្វើខ្ញុំពិបាកអីបានទេប៉ាមិនមែនចង់ឃើញមង្គលការរបស់ខ្ញុំរលាយដោយសារប៉ាទេល្អល្អយើងលុត ឈប់សិនឯងទៅលុតជង្គង់នៅកណ្ដាលសាលជប់លៀងទៅឲ្យគ្រប់គ្នាបានឃើញចិនថោកទាបចាស់ឲ្យមិនគួរឲ្យគោរពយ៉ាងម៉េចម៉ាណេះលឿនឡើងលុតជង្គង់ទៅតាចាស់ចំណាស់នេះហើយនៅធ្វើរឿងអាម៉ាស់មុខបែបនឹងទៀតណោះ អ្នកស្រែលួចម្ដងគឺលួចមួយជីវិតកូនចៅប្រហែលជាដូចគេយ៉ាងអញ្ចឹង បែបនឹងគ្រប់គ្រាន់ហើយនៅ មិននឹងអាចទៅជើងយើងឲ្យឯងស្ទាបទៅទេទៅទេហ៎ឆាប់អោនក្បាលទៅ នេះធ្វើបាបគេពេកហើយការពិតខ្ញុំអត់បានប៉ះនាងទេ សន្តិសុខឆាប់ចាប់ឲ្យជាប់អោនក្បាល ឯងកុំប៉ះខ្ញុំកុំប៉ះខ្ញុំលេង អ្នកជនបទគ្មានចំណេះដឹងហ៊ានបង្ករឿងក្នុងពិធីមង្គលការកូនស្រីយើងហើយធុញទ្រាន់នឹងជីវិតហើយមែនទេហ៎មួយជូបវិញនឹងចំណេះ អ្នកស្រែគឺពិតជាអ្នកស្រែមែនទោះជាបដូរកៅអៅមកនៅក្នុងក្រុងក៏លាក់បាំងក្លិនមិនជិតនោះដែរ គ្រូសាចៅយ៉ាងបីដឹងបែរជាឲ្យមនុស្សថោកទាបបែបនេះមកជួស្បែកជើងហឺធ្វើឲ្យស្បែកជើងកខ្វក់អស់ ឈុំនិយាយទៅប៉ាថ្ងៃនេះជាថ្ងៃមង្គលការរបស់ខ្ញុំហើយនឹងវួយវួយកុំឲ្យអ្នកស្រែម្នាក់នេះបំផ្លាញបរិយាកាសឲ្យគេទៅវិញទៅ ណាហើយចុះឲ្យសន្តិសុខអូគេចេញទៅវិញទៅបើដូច8ឆ្នាំមុនយើងឲ្យទម្លាក់គេចុះទៅក្រប់បាត់ទៅហើយ ជាឆែងនេះជាមង្គលការឯងឯងមិននឹងអាចឲ្យប៉ាចេញទៅ មិនឲ្យពូទៅតើឲ្យអ្នកណាទៅម្នាក់នេះគឺជាប៉ារបស់វួយវួយហើយក៏ជាប៉ារបស់ខ្ញុំដែរគាត់បានបោះសម្ដីហើយពូកុំធ្វើគាត់មិនសប្បាយចិត្តអសោះឆាប់ចេញទៅ ជឿឆែងយើងជាពុកបង្កើតរបស់ឯងចិញ្ចឹមឯងមកណា កងប្រសាអគ្គនាយកចៅមិញលើថាកើតពីគ្រួសារអ្នកក្រ ត្រូវហើយអគ្គនាយកចាំមីងគឺជាតកែចៅសឺគ្រប់អ្នកនាងចៅជាកូនស្រីតែម្នាក់គត់របស់គាត់រៀបការជាមួយអ្នកនាងចៅស្មើនឹងបានចៅសឺគ្រប់ទាំងមូល លេងដៃចៅមីងការពិតឯងជាមនុស្សអាក្រក់កាលពី8ឆ្នាំមុនបង្ខំឲ្យយើងលោតធ្លាក់បាក់ជើងគឺឯង អគ្គនាយកខាងអំណោយក៏បានរៀបចំរួចដែរតាទៅរកប៉ានិងបងប្រុសអបអរសាទរ គឺកញ្ចាស់អីសោះកាលនោះឯងលោតពីអគាររបស់យើងធ្វើក្រុមហ៊ុនយើងខាត់បងរាប់សិបម៉ឺនប្រហែលឆ្នាំនេះប្តឹងយើងរហូតថ្ងៃនេះឯងហ៊ានមកទីនេះអុកលុកមកគ្រូការកូនស្រីយើង គឺ ទៀត ឯងរត់ទុកដាក់ខ្លួនឯងទេជឿឆាំងឬមួយក៏ឯងភ្លេចហើយថាជើងនេះពិការដោយរបៀបណាហើយដើម្បីបានជាឯងទទួលស្គាល់ចៅធួជាឪពុកបែបនេះ ហៅដូចជាសន្ស្នាណាស់ណោះកូនប្រសាតើរឿងនេះវាយ៉ាងម៉េចទៅ ប៉ា វិញ ប៉ាកុំស្ដាប់គេនិយាយទៅផ្ដាស់អីតាចាស់ឆាប់បិទមាត់ភ្លាមទៅខ្ញុំមិនឲ្យពូប្រមាថប៉ារបស់ខ្ញុំទេពូឆាប់ចេញភ្លាម ប៉ាឯងកាលនោះគេបង្ខំយើងឲ្យលោតចុះពីលើអគារគឺជាប៉ារបស់ឯងយើងជាអ្នកណា មិនចម្លែកទៀតដែលយើងប្រហែលមុខកាលនោះតាចាឯងលុតពីលើអគារដោយសារត្រូវការលុយបង់ថ្លៃសាលាឲ្យកូនដែរជឿឆាំងរឿងថ្ងៃនេះឯងត្រូវផ្ដល់ការបកស្រាយសមហេតុសមផលមួយឲ្យយើង ជឿឆាំង ចេញទៅប៉ាប៉ាជាប៉ាបង្កើតរបស់ខ្ញុំកាលនោះសុទ្ធតែជាកំហុសរបស់តាចាស់នេះគេលោតពីលើអគារគឺសមមុខរបស់គេហើយថ្ងៃនេះខ្ញុំនឹងចេញលិខិតអធិស្ឋានឲ្យប៉ាប្រាប់ទូទាំងក្រុងថាគ្មានទោសកំហុសនោះទេ លើណែតាចាស់អ្នកក្រក៏តែមានអារម្មណ៍អ្នកក្រនៅចិញ្ចឹមជាឆាំង20ឆ្នាំតែយ៉ាងម៉េចពេលនេះគាត់ជាប្តីខ្ញុំជាកូនប្រសាគ្រួសារចៅជាមួយលោកបានដាច់ទំនាក់ទំនងហើយ អាលអត់ឯងនេះពិតជាក្រាន់បើមែនជាមនុស្សចិត្តសាហាវក្រាន់បើយើងចាំមីងទទួលស្គាល់ឯងជាកូនប្រសាហើយតាចាស់ស្ដាប់លឺហើយនៅកូនប្រុសឯងចង់ចេញលិខិតអភ័យទោសឲ្យយើងហើយពីថ្ងៃនេះទៅតើឯងអាចធ្វើស្អីយើងបាន ជឿឆាំងមិនក៏ឯងខ្លាចទៅជាបែបនឹង លោកប៉ាដើមឡើយតាចាស់ម្នាក់នេះក៏មិនអាចធ្វើអ្វីប៉ាបានដែរគេគឺជាមនុស្សក្រីក្រម្នាក់ទេគឺគ្រាន់តែជារុយទុនខ្សោយមួយក្បាលតែប៉ុណ្ណោះបានត្រឹមតែខឹងអត់ប្រយោជន៍ទេណាវិធីសងសឹកតែមួយរបស់គេគឺស្រែកងូងូក្បែរទៅជាប៉ាប៉ុណ្ណោះ អើ ឯង ប្រៀបធៀបបានល្អណាស់ តាចាស់នៅមិនឆាប់ទៅទៀត ឯងចាត់ទុកយើងជារុយស្រែកវូវូអញ្ចឹងហ៎យើងជាអ្នកស្រែកដែលគេមិនរាប់រយអញ្ចឹងមែនទេអ្នកដែលសំបីតកូនប្រុសខ្លួនឯងការពីមិនបាន យើងទៅយើងទៅ អាយ៉ាខ្សែដៃត្បូងដែលខ្ញុំទើបទិញថ្មីមិនក៏មិនឃើញអូប្រកាសជាគេហើយគឺអ្នកស្រីម្នាក់នឹងលួច នាងថាម៉េច ចាប់គេទៅគេជាចោរ អឺខ្ញុំអត់បានលួចទេខ្ញុំអត់បានលួចទេលេងខ្ញុំ ហើយ ទៅ ថាឯងមិនបានលួចគឺមិនបានលួចហ៎ជឿឆាំងហើយថាតើមើលគេលួចឬក៏មិនលួច ជាឆាំងមនុស្សមិនអាចដើម្បីលុយមិនទទួលស្គាល់សាច់ញាតិនោះទេ ច្បាស់ជាគេលួចខ្ញុំឃើញដល់ផ្ទាល់ភ្នែកគ្រប់គ្នាខ្ញុំសុំទោសឲ្យចោលបង្ហាញខ្លួននៅក្នុងមង្គលការរបស់ខ្ញុំនេះសុទ្ធតែជាកំហុសរបស់ខ្ញុំខ្ញុំតាំងពីតូចដល់ធំនៅក្បែរមនុស្សបែបហ្នឹងគឺជាការប្រមាថរបស់ខ្ញុំអស់មួយជីវិត ស្ដាប់ឮហើយនៅតាចាស់កូនប្រុសឯងបកអាក្រាតឯងថាឯងជាចោរហើយនៅចាំស្អីទៀតវេបបាក់ដៃលួចរបស់គេទៅ មិនដឹងថាដៃបខានណាលួចទេ អញ្ចឹងវាឲ្យបាក់ទាំងអស់ទៅ ពួកឯងថយចេញទៅ តាចាឯងចង់ប្រឆាំងផងហ៎ ឈរឆ្ងាយពីយើង កុំធ្វើស្អីផ្ដេសផ្ដាស់ណា យើងធ្វើស្អីផ្ដេសផ្ដាស់អញ្ចឹងឯងយើងគឺជាអ្នកក្រដែលសូម្បីតែកូនប្រុសមិនទទួលស្គាល់យើងអាចផ្ដេសផ្ដាស់បានដែរមែនទេយើងថាយើងមិនបានលួចតែឯងថាយើងជាអ្នកលួចជាជាងយើងបញ្ជាក់ឲ្យឯងមើលយើងពិតជាអត់បានលួចទេ យើងអត់បានលួចទេយើងស្អាតស្អំទេយើងស្អាតស្អំទេយើងមិនបានលួចទេ មីងតូចគឺជាការយល់ច្រឡំប៉ុណ្ណោះលើខ្លួនគាត់គ្មានខ្សែដៃរបស់មីងទេ អឺមិនអាចជាការយកច្រឡំទេប្រកាសជាគេយកលាក់ហើយត្រៃតាចាស់នៅកន្លែងកន្លែងណា ឈប់និយាយអត់បានការទៅបីបំបាក់ដៃបោះចេញទៅក្រៅកុំឲ្យរំខានមង្គលការ ជឿឆែងឯងជឿយើងទៅយើងអត់បានលួចទេ សន្តិសុខវាយបំបាក់ដៃហើយបោះចេញទៅ ជប់ភ្លាមកុំចូលមកឲ្យសោះ ប៉ាខុសហើយខុសទៀតធ្វើអីថ្ងៃនេះប៉ាគ្មានការបកស្រាយមង្គលការរបស់ខ្ញុំត្រូវបំផ្លាញហើយ យើងខុសហើយខុសទៀតឯងយើងដឹងយើងមិនគួរចូលរួមមង្គលការឯងទេយើងជាអ្នកក្រីក្រយើងមិនគួរចូលមកទីក្រុងនោះទេយើងគួរតែនៅឲ្យឆ្ងាយពីឯងទើបវាមិនធ្វើឲ្យឯងខ្មាស់គេថ្ងៃនេះទុកឲ្យយើងវាយបំបាក់ដៃខ្លួនឯងផ្ដល់ការបកស្រាយមួយឲ្យឯងដើម្បីកុំឲ្យឯងខ្មាស់គេ អូយព្រឺខ្លួនណាស់ អូពេលនេះយើងអាចទៅបានហើយឬនៅ ទៅហ៎ទៅណាអំមិញមិញយើងដូចជាឮថាត្រូវវាយបំបាក់ដៃទាំងពីរហ៎ ប៉ាដៃគាត់មកខាងបានបាក់ទៅហើយមិននឹងអាចវាយខ្លួនឯងមកខាងទៀតបានទៅ បើអញ្ចឹងឯងជួយគេទៅ ហា ជឿឆាំងយល់ល្អឯងវាយបំបាក់ដៃរបស់គេបើមិនអញ្ចឹងទេឯងកុំធ្វើកុំប្រសាគ្រួសារចៅយើងជ្រើសរើសទៅហ៎ ខ្ញុំឲ្យប៉ាទៅប៉ាមិនទៅខ្ញុំឲ្យប៉ាបិទមាត់ប៉ាមិនបិទមាត់ទេហឹមនេះគឺប៉ានាំទុកដាក់ខ្លួនឯងទេ ប៉ាដៃទៅពីររបស់គាត់បានបាក់ទៅហើយឲ្យសន្តិសុខរបស់គាត់ចេញទៅជៀសវាងប៉ះពាល់មង្គលការរបស់ខ្ញុំ បាន ហើយ តា នឹងមួយមួយ អញ្ចឹងបោះចេញទៅប៉ុន្តែយើងឲ្យឯងជាអ្នកបោះគេចេញតាមបង្អួច នេះគឺគឺសម្រាប់មនុស្សហើយណាដូចជាមិនល្អទេដឹងប៉ា មិនល្អអ្នកទាំងអស់គ្នាសូមទោសផងមង្គលការថ្ងៃនេះមានរឿងកាត់ឡើងបន្តិចបន្តួចពេលនេះខ្ញុំសូមប្រកាសថាមង្គលការនេះត្រូវលុបចោល អត់ទេខ្ញុំស្ដាប់តាមប៉ាខ្ញុំខ្ញុំ ខ្ញុំបោះគាត់ចេញខ្ញុំស្ដាប់តាមប៉ា ជឿជាងអើជឿជាងអឺអឺកុំអើយជឿជាងជឿជាងជឿជាងអឺអឺអឺជឿជាងអីជឿជាងឯងមិនឲ្យធ្វើបែបនឹងដល់ប៉ាទេបើជាប៉ារបស់ឯង បិទមាត់ខ្ញុំឲ្យប៉ាទៅប៉ាមិនទៅនេះសុទ្ធតែប៉ានាំទុកដាក់ខ្លួនឯងទេ កុំអីជឿជាងជឿជាងកុំអី ប៉ាដើម្បីកូនប្រុសរស់នៅបានស្រួលប៉ាទៅស្លាប់ទៅ អំណោយខាងស៊ីគ្រប់មកដល់ អគ្គនាយកខាងតំណាងឲ្យគ្រួសារលីងប្រពន្ធរបស់លីងជឺឆាងចាងវយវយជូនគ្រឿងអលង្ការមាសសុទ្ធគុជយឺអ៊ីមួយឡានទំនើប10គ្រឿងវីឡានៅធានជីង10ខ្នងផ្សារទំនើប CBD មួយបន្ថែមកាត់ខ្មៅ VIP មួយសន្លឹកមានទ្រព្យសម្បត្តិច្រើនត្រជាក់ត្រជុំជូនពរគូស្នេហ៍ថ្មីស្រឡាញ់គ្នាដល់ចាស់អើអគ្គនាយកខាងទាំងអស់សត្វតែជូនឲ្យខ្ញុំហ៎នេះខ្ញុំជំនួសឲ្យឪពុកជូនឲ្យកូនប្រសាគ្រួសារលីង អគ្គនាយកខាងពិតជាដៃទូលីមែនគ្រាន់តែវិឡា10ក្នុងនាធានជីងតម្លៃរាប់ពាន់លានទៅហើយ ត្រូវហើយត្រូវហើយ នៅមានបាន VIP ពណ៌ខ្មៅទៀតនោះគឺតំណាងឲ្យអ្នកមានឋានៈអ្នកមានទ្រព្យសម្បត្តិ1000រៀលឡើងទៅទើបមានវី អូមើលរយ ឪពុកហីជាឆាងបងស្គាល់ប្រមុខគ្រួសារខាងដែរ កូនប្រសាល្អទំនាក់ទំនងល្អបែបនេះហេតុអីបានជាមិនប្រាប់ប៉ា មែន ផង ហើយ ខ្ញុំមានសមត្ថភាពបែបហ្នឹងមកពីណាទៅឋានស៊ីគ្រប់នៅទីខ្ពស់សូម្បីតែទ្វារក៏ខ្ញុំចូលទៅមិនបានផង គាត់ប្រកាសជាស្គាល់ប៉ាខ្ញុំជាប៉ារបស់គាត់ប៉ា ប៉ាស្អីគេ ប៉ាកាត់អីហ្នឹង ប៉ាមិនអីទេសៀសៀមិនបានជាកូន បើ មក ខ្ញុំមិនមកមាននឹងដឹងថាពួកមនុស្សមានផ្នែកគ្មានប្រស្រីធ្វើបាបប៉ានៅទីនេះខ្ញុំមិនខ្វល់ថាពួកអញជានរណាមានឋានៈអ្វីទេថ្ងៃនេះធ្វើបាបប៉ាខ្ញុំត្រូវតែលះបង់តម្លៃមិនខ្វល់ថាពួកអញជានរណាមានឋានៈអ្វីទេថ្ងៃនេះធ្វើបាបប៉ាខ្ញុំត្រូវតែលះបង់តម្លៃ ប៉ា អ្នកជូតស្បែកជើងម្នាក់នេះជាអគ្គនាយកខាង គ្រួសារ ចាស់ ចៅទើបតែធ្វើបាបលោកខាងរួចអញ្ចឹងមិនប៉ះពាល់ដល់ខាងស៊ីគោរពប្រាច់ផ្លូវខ្លួនឯង អគ្គ ទេ នាយកខាងគាត់ពិតជាប៉ារបស់អ្នកនាងមែនទេនាងថាទៅខ្ញុំអាចចំណាំមកពុកខ្លួនឯងខុសដែរ អគ្គនាយកខាងហៅប៉ារបស់ខ្ញុំថាប៉ាឬមួយនាងជា អឺអ្នកជូតស្បែកជើងជាអគ្គនាយកខាងចាស់មិននឹងអាចទៅគេជាអ្នកស្រែច្បាស់ណាស់អឺបិទមាត់អ្នកស្រីក៏ពឹងលើដៃទាំងគូខ្លួនឯងធ្វើការដែរនាងគ្មានសិទ្ធិប្រមាថគាត់ទេអគ្គនាយកខាងកុំខឹងពួកខ្ញុំក៏មិនដឹងថាគាត់ជាអគ្គនាយកខាងចាស់ដែរ ត្រូវហើយមិនអាចទេនាងប្រហែលជាមិនមែនកូនចិញ្ចឹមប៉ារបស់ខ្ញុំទេកូនចិញ្ចឹមប៉ារបស់ខ្ញុំមិនក៏ពូកែ កុ បែបនេះ ំខឹងឯងកុំខឹងក្បាលនាងប៉ាខ្ញុំមកចូលរួមពិធីមង្គលការថ្ងៃនេះបានជាត្រូវពួកនាងប្រមាថថ្ងៃនេះពួកនាងត្រូវលះបង់តម្លៃជាឆាងរឿងយ៉ាងម៉េចវិញពូចាំងសាន់ម្នាក់នោះពូកែម្លេះ អគ្គនាយកថាម្នាក់នោះអាចចំណាំមនុស្សខុសដែរទេ ចំណាំខុសក្បាលឯងអីគេមិនអាចជាអគ្គនាយកខាងចាស់ គេ ទេ មិនមែនជាអគ្គនាយកខាងចាស់ហ៎ប៉ារឿងវាយ៉ាងម៉េចវិញ មួយឆ្នាំមុនអគ្គនាយកចាស់ទៅបរទេសពង្រីកទីផ្សារមានអបតហេតុគ្រោះថ្នាក់ចរាចរណ៍ស្លាប់រឿងនេះសារព័ត៌មានចុះផ្សាយព្រមព្រៀតគេរឿងឲ្យជាអគ្គនាយកខាងចា អូ ស់នោះ ខ្ញុំនឹកឃើញហើយកាលនោះរឿងនេះចុះលើកសែតឡើងប្រហែលថ្ងៃប៊ីនឹងត្រូវតែចាស់នេះកុហកបានហើយប៉ាតែអគ្គនាយកខាងពួកយើងប៉ះពាល់មិន អគ្គ បានទេ នាយកខាងឯងកុំឲ្យជនថោកទាបម្នាក់នេះបោកប្រាស់បានការពិតគេមិនមែនជាអគ្គនាយកខាង អើ ស្អីទេ គេមិនគេនាយកខាងទេបន្លំទេតាំងពីអគ្គនាយកខាងឡើងបន្តតំណែងខាងស៊ឺគ្រប់មិនដែលបង្ហាញខ្លួននៅទីសាធារណៈទេការពិតពួកយើងក៏មិនស្គាល់គេដែរប៉ាពីមុនប៉ានៅខាងស៊ឺគ្រប់ចាំនៅជាន់ក្រោម3ថ្ងៃឬមួយធ្លាប់ជួបមុខពិតរបស់អគ្គនាយកខាង បាទមិនធ្លាប់ជួបទេប៉ុន្តែពួកឯងមិនយល់ថាអគ្គនាយកខាងម្នាក់នេះខោអាវលើខ្លួនរបស់គេដូចជាប្រហែលប្រហែលទេហ៎ នាងជាអ្នករស់ស៊ីម្នាក់ណាដើរចូលមកខុសកន្លែងហើយពិតជាដូចគ្នាមែនស្រីថោកទាបប៊ីតែត្រូវនាងកុហកហើយអគ្គនាយកឋានជាអ្នកមានជាងគេនៅខេត្តខាងត្បូងមិននឹងអាចស្លៀកពាក់ដូចជាពិធីករនោះនាងជំនួសអគ្គនាយកឋានយកអំណាចមកជូនទៀតដឹងស្រីថោកទាបប៊ីតែត្រូវនាងកុហកហើយអគ្គនាយកឋានជាអ្នកមានជាងគេនៅខេត្តខាងត្បូងមិននឹងអាចស្លៀកពាក់ដូចជាពិធីករនោះនាងជំនួសអគ្គនាយកឋានយកអំណាចមកជូនទៀតដឹងអ អគ្គនាយកឋាននេះគឺជាអ្នកច្នៃម៉ូដលំដាប់កម្ពស់របស់អ៊ីតាលីច្នៃឈុតលំដាប់ឲ្យអ្នកនាងតម្លៃ100លានទើបទទួលបានពានអន្តរជាតិនៅឆ្នាំនេះប៉ុន្តែប៉ុន្តែស្អីគេឈុតមួយនេះល្បីពេកហើយមានផលិតផលខ្លាំងៗច្រើនណាស់នៅលើទីផ្សារមិនអីទេខ្លាំងៗគឺខ្លាំងៗពិតគឺពិត អគ្គនាយកឋានគ្មានគូប្រៀបស្លៀកពាក់ប្រកាសជាកំងដេផ្ទាល់មិននឹងអាចពាក់ដូចគ្នាមានភ្នែកគ្មានប្រស្រីស្រីថោកទាបនេះមិនត្រឹមតែបន្លំជាអគ្គនាយកឋានទេនៅវាយើងទៀតថ្ងៃនេះយើងត្រូវតែហែកនាងហឹមប៉ានាងហ៊ានវាយប៉ាយើងនាងគ្រាន់តែជាមនុស្សថ្នាក់ទាបដែលយកអំណាចជំនួសអគ្គនាយកឋានប៉ុណ្ណោះកុំថាឡើយវាយតាចាស់នេះទោះជាយើងវាយនាងស្លាប់ក៏អគ្គនាយកឋានមិនដេញដោលដែរមែនហើយពិធីកម្មម្នាក់ជនពិការម្នាក់ស្លាប់ក៏ស្លាប់ទៅ គ្រួសារចាយយើងយ៉ាងហោចណាស់ក៏មានមុខមាត់នៅហើយឆឹងដែរអគ្គនាយកថាមិនអាចធ្វើអ្វីយើងទេពួកនេះមានភ្នែកគ្មានប្រស្រីលេងជាឆេងនេះឯប្រពន្ធល្អដែលលោកដណ្ដឹងលើមិនឃើញពួកមនុស្សអស់នេះធ្វើបាបប៉ាទេ ការពិតនេះមិនមែនជាអគ្គនាយកឋានទេប៉ាកូនត្រូវប៉ាធ្វើឲ្យស្លាប់ហើយ ជាឆៀងឯងជ្រើសរើសទៅឈរខាងគ្រួសារចៅឬក៏ឈរខាងជនថោកទាបទាំងពីរនាក់ ប៉ា នេះ ជាឆាប្រកាសជាឈរខាងពួកយើងហើយគាត់ចិត្តខ្លាចជាអ្នកមានលំដាប់ខ្ពស់ហើយមិនអាចច្រឡុកច្រឡំជាមួយជនថ្នាក់ទៀតអស់តែនេះទៀត ទេ មែនហើយប៉ានិយាយត្រូវលេងចាងសានគ្រាន់តែជាជនថោកទាបម្នាក់អសមត្ថភាពហើយពិការទៀតរាល់លើកខ្ញុំហៅថាពូចាងសានខ្ញុំយល់ថាខ្លួនឯងគួរឲ្យខ្ពើមណាស់ គួរឲ្យចាប់អារម្មណ៍ណាស់យើងតែចាប់ផ្ដើមទីលីងចាំងសានយើងធ្វើឲ្យលុតចុះពីលើអាគារដោយមិនញញើតដើម្បីផ្គត់ផ្គង់ឲ្យកូនរៀនមហាវិទ្យាល័យយើងធ្វើបាបឯងម្ដងបន្តិចរហូតដល់ស្លាប់ ពូចាំងសាននេះលេងជាឆាំងលើកមិនក៏ហៅគាត់ថាពូចាំងសានគាត់គឺជា ស៊ីស៊ីបត់ហើយបត់ហើយជឿឆាំងប្រហែលជាមានហេតុផលរបស់គេ ប៉ាប៉ារងទឹកច្រើនពេកហើយ តោះយើងឆាប់ទៅ ទៅហ៎មិនងាយដល់ម្លឹងទេ ឯងចង់យ៉ាងម៉េច អា ទៀត ចារ្យឯងនៅក្នុងពិធីមង្គលការកូនស្រីយើងលួចរបស់ថ្ងៃនេះបើមិនឲ្យឯងមើលមុខខ្លះទេកន្លែងអ្នកផ្សេងទៀតសើចំអកគ្រួសារចៅយើងគ្មានសមត្ថភាព យើងប្រាប់ហើយថាយើងមិនបានលួចទេ ពូចាងសានពូឆាប់ប្រកួតរបស់ចេញមកមិនអញ្ចឹងពូមិនអាចទៅណាបានទេ តាចាស់កុំរំពឹងលើកូនស្រីដែលធ្វើជាពិធីការម្នាក់នេះការពារលោកហ៊ានបន្លំធ្វើជាអគ្គនាយកឋានគឺមានទៅជាប់ខ្លួនហើយបើលោកមិនប្រកបខ្សែដៃមកទៀតពីរអ្នកលោកប្រកាសជាមានរឿងពួកនាងធ្វើបាបគេពេកហើយប៉ាខ្ញុំមិនអាចលួចរបស់ទៅនាងថាអត់លួចក៏អត់លួចហើយឯពួកនាងជាបពពួកតែមួយប្រកាសជាការពារគេជំនួស ពូ ហើយ ចាងសានពូឆាប់យករបស់ដែលលួចចេញមកចាំបាច់ធ្វើរឿងធំដុំធ្វើអី នៅមិនយកមកទៀតទេសន្តិសុខចាប់គេតែពីរនាក់បោះចេញតាមបង្អួចទៅក្រៅទៅបោះចេញតាមបង្អួចទៅក្រៅទៅលោតចុះពីទីនេះទៅខាងក្រោមយកទៅ ជឿឆាំងថ្លៃស្លារបស់ឯងប៉ាយកឲ្យឯងហើយ អញហ៊ាននេះ ជឿឆាំង ពូចាងសានពូយករបស់ចេញមក